ជុំយ៉ាអើយនិយាយវិថាក្បាច់ចម្លាក់មួយនេះពេលដែលគាត់ធ្វើនិយាយទៅពណ៌ឡើងក្រហមឆ្អិនហើយក្បាច់គេចេញមកឡើងប្លែកខ្លាំងមែនទែនណាឥឡូវចង់ដឹងថាក្បាច់ចម្លាក់មួយនេះគាត់ធ្វើមិនបានចេញជារូបរាងមកប្លែកស្អាតចឹងតាមទស្សនាការធ្វើប្រកបទាំងអស់គ្នាបងប្អូនដំបូងគាត់ចាប់ដើមគាត់ចាប់ដើមយកអាទឹកក្រហមក្រហមមួយយ៉ាងហ្នឹងបងប្អូនគាត់ចាប់ដើមដាក់ចូលក្នុងអាពុំហ្នឹងបន្ទាប់មកគាត់ចាប់ដើមយកស៊ីម៉ង់ដាក់ពីលើវាវាបឺតអាជាតិទឹកក្រហមក្រហមហ្នឹងបងប្អូនហើយរូបចម្លាក់នេះមើលទៅពេលដែលគាត់ធ្វើឲ្យគឺថាពណ៌ក្រហមនិយាយទៅដូចយើងបាញ់ថ្នាំចឹងបងប្អូនហើយនិយាយទៅក្បាច់ច្រើនខ្លាំងមែនទែននិយាយទៅមិនសរសើរបានការធ្វើប្រកបគឺថាជនជាតិបង់ក្លាដេសម្នាក់នេះពូកែរោគំនិតក្នុងការធ្វើអារូបចម្លាក់នេះឲ្យចេញមករូបស្អាតខ្លាំងមែនទែនឥឡូវក៏ចាប់ដើមដាក់ដៃការពីរូបចម្លាក់នោះឲ្យវាមានភាពរឹងមាំអញ្ចឹងហើយនិយាយទៅការធ្វើប្រកបគាត់មិនមែនចេះតែធ្វើគាត់ស្ទើរតែមានបច្ចេកទេសមានតិចនិចប្រកបក្នុងការធ្វើដែរហើយនិយាយទៅក្នុងមួយថ្ងៃមួយថ្ងៃបរិសជនជាតិបងក្លាដេសម្នាក់នេះធ្វើអារូបចម្លាក់នឹងបានច្រើនខ្លាំងមែនទែនហើយរូបគាត់មិនធ្វើតែមួយរូបទេគឺថាធ្វើច្រើនរូបណាស់និយាយទៅច្រើនរូបខ្លាំងច្រើនរូបបងប្អូននិយាយទៅរំអស់ទេដោយសារតែរូបគាត់ធ្វើចេញមកច្រើនប្លែកៗពីគ្នាអញ្ចឹងឥឡូវបន្ទាប់គាត់ដាក់ទឹកដាក់ដែកអីហើយគាត់ចាប់ដើមអង្គីអង្គើពុំនោះឲ្យវាចូលឲ្យសព្វគ្នាអញ្ចឹងហើយគាត់ចាប់ដើមថែមឲ្យស៊ីម៉ងស្ងួតស្ងួតនេះដាក់ពីលើអាទឹកហ្នឹងដើម្បីវាបឺអាជាតិទឹកហ្នឹងណាបងប្អូននិយាយទៅការធ្វើប្រកបគឺថាតម្រាំបានមួយមួយគឺត្រូវប្រើពេលវេលារយៈពេល3នាទីជាងដែរហ្នឹងបានរូបចម្លាក់នេះមួយហើយជំនាញបែបនេះគាត់មិនមែនទុំតែចេះឥឡូវណាគាត់ចេះរាប់រយឆ្នាំដែរណានិយាយទៅអត់លេងសើចទេគាត់ចេះរាប់រយឆ្នាំដែរប៉ុន្តែការធ្វើប្រកបមួយមួយសុទ្ធតែមានបច្ចេកទេសមានតិចនិចប្រកបណាបានគាត់ធ្វើចេញមកមានរូបរាងស្អាតចឹងណាឥឡូវបន្ទាប់គាត់ដាក់ស៊ីម៉ង់ថែមហើយគាត់មើលថារូបចម្លាក់ហ្នឹងមើលទៅវានៅសើមសើមទេគាត់មានតែថែមស៊ីម៉ង់ស្ងួតនឹងពីលើទៀតអីដើម្បីគាត់ថែមចឹងទៅដើម្បីធ្វើឲ្យរូបចម្លាក់ហ្នឹងវាឆាប់បានស្ងួតចឹងទៅគាត់អាចយកទៅដាក់5ថ្ងៃបានចឹងណាពេលណាដែលរូបចម្លាក់វាអត់តស្ងួតវានៅសើមសើមចេះគឺថាពេលដែលគាត់ចាក់ចេញពីពុំទៅនិយាយពីថារូបហ្នឹងគឺថាបែកចេញពីគ្នាអញ្ចឹងគឺថាវាអត់មានអត់មានជារូបរាងដល់ពេលចាក់ទៅអញ្ចឹងគាត់មានតែយកស៊ីម៉ងស្ងួតដាក់ពីលើបន្ថែមទៀតដើម្បីឲ្យវាឆាប់ស្ងួតទៅពេលដែលគាត់ចាក់ចេញមកពីពុំគឺថារូបចម្លាក់គឺថាមានរូបរាងស្អាតខ្លាំងមែនទែនឥឡូវគាត់ចាប់ដើមដាក់ស៊ីម៉ងគាត់គាត់វែកវាគេវាពេញពុំហ្នឹងបងប្អូនហើយនិយាយទៅក្នុងមួយថ្ងៃមួយថ្ងៃអារូបចម្លាក់គាត់លក់បានច្រើនបងប្អូនពេលខ្លះគាត់ធ្វើឲ្យអតិជនគាត់សឹងតែមិនទាន់ផងនៅក្នុងវីដេអូគាត់ពេលដែលគាត់និយាយអូ my god ឥឡូវគាត់ចាប់ដើមនេះថែមស៊ីម៉ងគាត់ថែមគៀថែមគៀហ្នឹងអីដោយសារតែរូបចម្លាក់វាងាយនឹងស្ងួតចឹងចឹងគាត់មានថែមគាត់គៀថែមគាត់គៀគាត់ធ្វើមិនឲ្យរូបចម្លាក់វាឆាប់ស្ងួតទៅអាហ្នឹងបានគាត់ចាប់ដើមយកទៅ5ថ្ងៃមើលទៅរូបចម្លាក់មើលទៅវានៅរាងសើមសើមចឹងចឹងគាត់អាចថែមម្សានេះទៀតហើយគាត់អាចនឹងយកទៅដាក់5ថ្ងៃចឹងមើលទៅវាចិត្តស្ងួតដែរចឹងណាឥឡូវចាំមើលគាត់នេះគាត់យកដកចេញមកពីពុំបាននឹងថារូបចម្លាក់មួយនេះក្បាច់ចេញមកប្លែកស្អាតប៉ុណ្ណាអីចឹងកុំឲ្យខ្ញុំចេះតែនិយាយចាំមើលអស់គ្នាបងប្អូនឥឡូវគាត់ចាប់ដើមនេះគៀស៊ីម៉ងចេញសិនបងប្អូនមើលទៅរូបចម្លាក់មើលទៅដូចជារឿងស្ងួតដែរមើលទៅដូចវាមិនសើមប្រហែលទេមើលទៅដូចជារឿងស្ងួតហើយអាចយកទៅ5ថ្ងៃបានហើយអូឥឡូវគាត់ស្ទាបនេះស្ទាបថារូបចម្លាក់ស្ងួតគាត់ចាប់ដើមវីវាស្អាតឲ្យស្មើគ្នាអញ្ចឹងដើម្បីគាត់យកទៅដាក់5ថ្ងៃឲ្យវាចេញមកមានរូបរាងស្អាតកាន់តែមានភាពរឹងមាំឥឡូវគាត់ចាប់ដើមលើកយកទៅដាក់5ថ្ងៃបងប្អូនចាំមើលអស់គ្នាទៀតឥឡូវចាប់ដើមដើបចេញមកពុំវ៉ាវបងប្អូននិយាយទៅរូបចម្លាក់នេះស្អាតប្លែកខ្លាំងមែនទែនណាបងប្អូន